90ជនជាតិអ៊ីស្រាអែលឆ្លងទន្លេយ៉ូដានព្រះគម្ពីរយ៉ូស្វេជំពូក3ខ1ដល់ជំពូក4ខ24សូមអធិដ្ឋានចម្រៀងសូមច្រៀងចម្រៀងដែលមានលីងនៅក្នុងមេរៀនជា PDF ល្បែងកំសាន្តការអរព្រះគុណឲ្យកុមារទាំងអស់ក្រោកឈរឡើងហើយនិយាយពីអ្វីដែលពួកគេចង់អរគុណដល់ព្រះពួកគេមិនអាចនិយាយអ្វីដែលដូចនឹងកុមារផ្សេងទៀតបាននិយាយរួចហើយនោះទេរំលឹកកុមារថាមានវិធីជាច្រើនដែលយើងអាចបង្ហាញពីការអរគុណរបស់យើងទៅកាន់ព្រះជាម្ចាស់ការណែនាំមេរៀនសូមចាំថាអ្វីដែលយើងបានរៀនពីប៉ុន្មានសប្តាហ៍មុនព្រះបានដឹកនាំជនជាតិអ៊ីស្រាអែលទៅកាន់ទឹកដីសន្យាព្រះអង្គបានការពារពួកគេនៅតាមផ្លូវហើយប្រទាននូវអ្វីដែលពួកគេត្រូវការព្រះក៏បានធ្វើបែបនេះសម្រាប់យើងដែរប៉ុន្តែទោះបីជាយើងដឹងថាព្រះតែងតែជួយដល់យើងក៏ដោយតែយើងមិនត្រូវកេងចំណេញពីការជួយរបស់ទ្រង់នោះឡើយយើងត្រូវចងចាំពីការជួយរបស់ទ្រង់ហើយអរព្រះគុណទ្រង់សម្រាប់ការជួយទាំងអស់នោះព្រះតែងតែឆ្លើយតបនឹងការអធិដ្ឋានរបស់យើងទ្រង់នឹងជួយហើយដឹកនាំយើងរាល់ថ្ងៃសូមចាំថាយើងត្រូវបែរទៅរកព្រះអង្គហើយអរគុណទ្រង់ចំពោះអ្វីៗដ៏អស្ចារ្យដែលទ្រង់បានធ្វើសម្រាប់យើងរឿងនៅក្នុងព្រះគម្ពីរពេលជនជាតិអ៊ីស្រាអែលបានទៅដល់ទឹកដីដែលព្រះបានសន្យាទើបពួកគេដឹងថាពួកគេមានបញ្ហានៅអំឡុងពេលដែលពួកគេកំពុងធ្វើដំណើររហូតដល់ពេលដែលពួកគេទៅដល់មាត់ច្រាំងទន្លេយ៉ូដានពួកគេបានដឹងហើយថាពួកគេមានបញ្ហាហើយដោយពួកគេត្រូវដើរឆ្លងកាត់ទន្លេយ៉ូដានទៅកាន់ទឹកដីសន្យាទឹកទន្លេយ៉ូដានគឺហូរលឿនណាស់ហើយធំល្វឹងល្វើយនិងជ្រៅទៀតផងការពិតទៅពេលនោះវាមើលទៅដូចជាទឹកព្រាបច្រាំងទៅហើយយូស្វេនិងអ្នកដឹកនាំជនជាតិអ៊ីស្រាអែលដទៃទៀតបានប្រាប់ជនជាតិអ៊ីស្រាអែលឲ្យត្រៀមខ្លួនដើម្បីព្រះជាម្ចាស់ទ្រង់ធ្វើការអស្ចារ្យពួកគេបាននិយាយថាព្រះគម្ពីរយ៉ូស្វេជំពូក3ខ11គឺដោយហិបនៃសេចក្តីសញ្ញាផងព្រះជាម្ចាស់នៃផែនដីទាំងមូលនឹងនាំមកឯងរាល់គ្នាទៅក្នុងទន្លេយ៉ូដានដូច្នេះពេលដែលសង្ឃចាប់ផ្ដើមផ្សាយហិបនៃសេចក្តីសញ្ញាផងព្រះជាម្ចាស់សម្ដៅទៅទន្លេយ៉ូដានជនជាតិអ៊ីស្រាអែលក៏បានដើរទៅតាមពេលដែលពួកសង្ឃបានដាក់ជើងចុះទៅក្នុងទន្លេពិតជាមានការអស្ចារ្យបានកើតឡើងមែនទឹកទន្លេឈប់ហូរហើយទឹកក៏ឈប់នៅនឹងឡើងជាគំនរនៅមួយកន្លែងពួកសង្ឃជាអ្នកដែលបានសែងហិបនៃសេចក្តីសញ្ញាក៏បានឈរនៅដីស្ងួតបាត់ទន្លេហើយជនជាតិអ៊ីស្រាអែលទាំងអស់គ្នាក៏ឆ្លងទន្លេយ៉ូដានលើដីស្ងួតបន្ទាប់ពីជនជាតិអ៊ីស្រាអែលបានឆ្លងកាត់ទន្លេយ៉ូដានរួចយូស្វេបានប្រាប់ពួកគេឲ្យប្រមូលយកដុំថ្ម12ដុំពីកណ្ដាលទន្លេបន្ទាប់មកពួកសង្ឃបានសែងហិបនៃសេចក្តីសញ្ញាដើរចេញពីទន្លេហើយទន្លេយ៉ូដានក៏ចាប់ផ្ដើមហូរធម្មតាវិញជនជាតិអ៊ីស្រាអែលបានយកដុំថ្មទាំងនោះទៅកាន់ត្រើយម្ខាងទៀតនៃទន្លេហើយបានសង់ជាគំនរថ្មយ៉ាងធំថ្មទាំងអស់នោះនឹងរំលឹកពួកគេពីឆ្នាំនៃការអរព្រះគុណព្រះចំពោះអ្វីដែលព្រះបានធ្វើសម្រាប់ពួកគេយូស្វេបានប្រាប់ជនជាតិអ៊ីស្រាអែលថាព្រះគម្ពីរយ៉ូស្វេជំពូក4ខ21ដល់ខ24កាលណាដល់ថ្ងៃក្រោយកូនចៅឯងរាល់គ្នាសួរឪពុកថាតើថ្មទាំងនេះមានអត្ថន័យដូចម្ដេចនោះត្រូវប្រាប់ឲ្យដឹងថាគឺពួកអ៊ីស្រាអែលយើងបានឆ្លងកាត់ទន្លេយ៉ូដាននៅដីស្ងួតពីព្រោះព្រះយេហូវ៉ាជាព្រះនៃយើងទ្រង់បានធ្វើឲ្យទឹកទន្លេយ៉ូដានរីងនៅនឹងមុខយើងទាល់តែបានឆ្លងផុតមកទ្រង់ធ្វើបែបនេះគឺដើម្បីឲ្យគ្រប់ទាំងសាសនៅផែនដីបានដឹងថាព្រះហស្ថនៃព្រះយេហូវ៉ាមានព្រះជាស្ដាប្រយោជន៍ឲ្យឯងរាល់គ្នាបានកោតខ្លាចដល់ព្រះយេហូវ៉ាជាព្រះនៃឯងជាដរាបតទៅដោយដែលជនជាតិអ៊ីស្រាអែលបានធ្វើយើងក៏ត្រូវធ្វើការរំលឹកខ្លួនយើងថាត្រូវតែអរព្រះគុណព្រះអង្គជានិច្ចសម្រាប់គ្រប់យ៉ាងដែលព្រះបានធ្វើសម្រាប់យើងសំណួរពិភាក្សា1តើបញ្ហាអ្វីខ្លះដែលជនជាតិអ៊ីស្រាអែលបានជួបនៅពេលដែលពួកគេព្យាយាមចូលទៅកាន់ទឹកដីសន្យា2តើនរណាជាអ្នកដើរចូលក្នុងទន្លេយ៉ូដានមុនគេបង្អស់3តើមានអ្វីបានកើតឡើងនៅពេលដែលពួកសង្ឃបានដើរចូលទៅក្នុងទន្លេ4តើជនជាតិអ៊ីស្រាអែលបានសាងសង់អ្វីសម្រាប់ជាការរំលឹកដល់កូនចៅដើម្បីជាការអរព្រះគុណដល់ព្រះ5តើប្អូនអាចធ្វើអ្វីបានខ្លះដើម្បីរំលឹកពីការអរព្រះគុណដល់ព្រះខគម្ពីរចងចាំព្រះគម្ពីរទំនុកដំកើងជំពូក9ខ1ទូលបង្គំនិងសរសើរដល់ព្រះយេហូវ៉ាអស់អំពីចិត្តទូលបង្គំនិងនិទានពីអស់ទាំងការអស្ចារ្យរបស់ទ្រង់ហត្ថកម្មកាតអរគុណអ្នកបោះពុំគំរូកាតអរគុណអ្នកសម្រាប់ចែកឲ្យកុមារសូមមើលនៅទំព័រខាងក្រោមពួកគេអាចតុបតែងកាតដោយការផាត់ពណ៌ហើយសរសេរពីការអរគុណចំពោះនរណាម្នាក់ដែលពួកគេចង់ថ្លែងអំណរគុណចំពោះការថ្លែងអំណរគុណចំពោះមនុស្សដែលនៅជុំវិញយើងធ្វើឲ្យព្រះសប្បាយព្រះទ័យប្រសិនបើកុមារធ្វើឲ្យលឿនសូមឲ្យពួកគេធ្វើកាតថ្មីមួយទៀតចម្រៀងសូមជ្រើសរើសចម្រៀងមួយបទខាងលើហើយច្រៀងជាមួយសិស្សសូមអធិដ្ឋានសូមអរគុណ